ខ្ញុំមកបានផឹកការផឹកញ៉ាំបានមកដល់ហើយមកដល់ទៅទៅនិយាយឯងសាច់អត់ទេការថ្ងៃអាទិត្យណាឡៃជាប់ទៅរត់ម៉ារ៉ាតុងគេកាប់ពេជ្រអញ្ចឹងតែអានឹងរត់យើងអត់លុយគេដែរអត់លុយគេទេតែសុបាយតែខ្ញុំអស់លុយខ្ញុំពូខាងខ្ញុំអ្នកធ្វើមិនដំបងលុយតែប្រហែលអស់លក់ដាច់ប្រហែលដាច់ ពួកខាងខ្ញុំប្រាប់ផ្ដៅអីចឹងទៅវ៉ាន់ហឺតអីនោះស្ថានបាទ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 
at may dyan tatang sa akin ng 5 bucks. Woo! At suke, Tom. Suke? Ay, at suke lang. Ngong maji pa to. Kasi ay ko, so sa ay na. As ko sa ko. Nè, yat. At hai tuk ini ha. คลายตึกนี่ร้อยจันดังล่ะถ้าเอาแถมปอนยอด 2 ปอนมันปอนนั้นเลยจัดใจสะอาดนูไว้ว่าเดี๋ยววัดมันชิคก้อนThank you.